ទឹកជំនន់គ្រោះរាំងស្ងួតខ្ចាល់ភੁੱះ សាត្រល្អចងរាយជំងឺឆ្លងនិងสงครามប្រដាប់អាវុធជាដើមសុទ្ធសឹងតែជាគ្រោះមហន្តរាយដែលបានបំផ្លាញដល់ទិន្នផលកសិកម្មមិនថាជាដំណាំឬក៏ជាការចិញ្ចឹមសត្វយោងតាមរបាយការណ៍មួយរបស់អង្គការសហប្រជាជាតិដើម្បីស្បៀងអាហារនិងកសិកម្មហៅកាត់ថាអង្គការ FAO ចេញផ្សាយនៅថ្ងៃទី13តុលា2023គឺក្នុងរ່ວង30ឆ្នាំចុងក្រោយនេះគ្រោះមហន្តរាយទាំងអស់នេះបានបំផ្លាញទិន្នផលកសិកម្មរបស់ពិភពលោកយើងគឺជា ទឹកប្រាក់ប្រមាណ3,800,000ដុល្លារក្នុងរវាងປີឆ្នាំ1991ដល់ឆ្នាំ2021កសិករនៅទូទាំងពិភពលោកបានខាត់បងប្រាក់ចំណូលសរុបចំនួន123,000,000ដុល្លារក្នុងមួយឆ្នាំជាមធ្យមយោងតាមរបាយការណ៍លំអិតនេះការខូចខាតទិនផលកសិកម្មសរុបអាចកណនានិយមកស្មើនឹងការបាត់បង់ កម្រិតកាឡូរីរបស់មនុស្សម្នាក់ក្នុងមួយថ្ងៃចំនួន147កាឡូរីពលគឺសរុបស្មើនឹងដំណើរការស្បៀងអាហាររបស់មនុស្សខ្ទង់400ទៅ500លានអ្នកជារៀងរាល់ឆ្នាំគូបញ្ជាក់ថា នេះគឺជាលើកទី1ហើយដែលអង្គការហ្វាវបានធ្វើរបាយការណ៍ស្រាវជ្រាវលំអិតអំពីបញ្ហានេះលោកភីរូគុងហ្វតីអនុប្រធានផ្នែកស្ថិតិប្រចាំនៅអង្គការហ្វាវបានលើកឡើងថាបច្ចុប្បន្ននេះសហគមន៍មន្ត្រីជាតិបានដឹងនឹងឆ្វេងយល់កាន់តែច្បាស់អំពីការកានឡើងកាន់តែខ្លាំងនៃករណីគ្រោះមហន្តរាយដែលបានជះផលអាក្រក់មកលើមុខរបរកសិកម្មនិងប្រព័ន្ធកសិកម្មចំណីអាហារលោកបានលើកឡើងទៀតថានៅឆ្នាំ1970កា គ្រោះមហន្តរាយមានចំនួនតែ100ករណីតែប្រហែល20ឆ្នាំចុងក្រោយនេះវាបានកើនឡើង1គុណជា4ពលគឺប្រហែល400ករណីក្នុងមួយឆ្នាំចំនួនគ្រោះមហន្តរាយមានកាន់តែច្រើនបែបនេះដោយសារតែមួយផ្នែកគឺមកពីប្រព័ន្ធប្រមូលទិន្នន័យព័ត៌មានកាន់តែសម្បូរបែបនិងជឿនលឿនតែទន្ទឹមគ្នានេះវាបង្រាញអំពីកត្តាបម្រែបំរួលអាកាសធាតុដែលកាន់តែជាឥទ្ធិពលអាក្រក់ជាក់ស្ដែងសេចក្ដីតានតភភាកដៅហួតហែងខ្លាំងគ្រោះរាំងស្ងួតគ្រោះទឹកជំនន់ ហ៊ុនតាន់ហាន់ខ ճ ល់ផ្ជុះជំងឺដង្កាត់ចងរាយទាំងឡាយបូកបន្ថែមជាមួយនឹងសង្គ្រាមប្រដាប់អាវុធដែលមានកាន់តែញឹកញាប់យោងតាមទួលេខសិទ្ធិទេក្នុងមួយឆ្នាំមួយឆ្នាំគ្រូមហន្តរាយបានបំផ្លាញខ្ទេចខ្ទីនៅទិនផលគ្រាប់ធុញយាចចំនួន69លានតោនបន្លែផ្លែឈើចំនួន40លានតោនព្រមទាំងសាច់សត្វទឹកដោះគោនឹងសុទ្ធ សរុបចំនួន16លានតោន23%នៃការខាតបង់ផ្នែកសេដ្ឋកិច្ចគឺបានធ្លាក់ទៅក្នុងវិស័យកសិកម្មហើយប្រទេសក្រៃក្ររគឺជាអ្នកប្រឈមកាន់តែខ្លាំងយ៉ាងណាមិញប្រទេសនៅតំបន់អាស៊ីជាអ្នករងតុកធ្ងន់ជាងគេប្រមាណ45%នៅតំបន់អាហ្វ្រិកវិញគឺតំបន់ស្នេហ៍អាហ្វ្រិកដែលរងគ្រោះញឹកញាប់បំផុតដោយគ្រោះរាំងស្ងួតពលគឺជាមតិយុំ15%នៃទិន្នផលដែលត្រូវបានបំផ្លិចបំផ្លាញប្រទេសកូនកោះក៏រងគ្រោះខ្លាំងដែរ ដោយបាត់បង់ទុនផលចំនួនប្រមាណ7%នៃចំនួនដុលកសិកម្មប្រឈមនឹងការកើនឡើងកាន់តែញឹកញាប់នៅក្នុងគ្រោះមហន្តរាយនេះ អង្គការ FAO បានអំពីវានិយោឲ្យកាត់បន្ថយហានិភ័យតាមរយៈគោលនយោបាយថ្មីថ្មីនៅក្នុងវិស័យកសិកម្មអ្នកជំនាញរបស់អង្គការ FAO បានផ្ដល់អនុសាសន៍ថាគេត្រូវតែពិចារណាโรកបច្ចេកទេសកសិកម្មថ្មីថ្មីដោយជួយការផ្លាស់ប្តូរពូជដំណាំនិងរៀបចំផ្ទៃដីឲ្យមានមូលបនិងការរើសចំណីសារព្រមទាំងរិះរោគប្រព័ន្ធទៀងសញ្ញាអាសន្នដើម្បីបង្ការគ្រោះមហន្តរាយជាក់ស្ដែងកាលពីឆ្នាំ2020និង2021ការផ្ដល់ព័ត៌មានបាន មន្តនពេលវេលាបានជួយឲ្យគេសម្គាល់ដំណាំចំនួន2លាន300,000ហិកតានៅប្រទេសយេម៉ែនពីការស៊ីបំផ្លាញរបស់សត្វកណ្ដូបចងរាយ